បានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំមិនមាននៅពៀវេរាសូមឲ្យខ្ញុំមិនមាននៅការបៀតបៀនសូមឲ្យខ្ញុំមិនមាននៅសេចក្តីទុក្ខសូមឲ្យខ្ញុំបានសុខរក្សាខ្លួនជាសុខតរៀងទៅដងទៀតអត់ពោលក្នុងចិត្តម្ដងណាបាច់ថាតាមដែរប៉ុន្តែថានៅក្នុងចិត្តអូខេម្ដងទៀតណាកំពោលលឺណាពោលនៅក្នុងចិត្តសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំមិនមាននៅពៀវេរាសូមឲ្យខ្ញុំមិនមាននៅការបៀតបៀនសូមឲ្យខ្ញុំមិនមាននៅសេចក្តីទុក្ខសូមឲ្យខ្ញុំបានសុខរក្សាខ្លួនជាសុខតរៀងទៅតមកបើកភ្នែកបានណាបើកភ្នែកអូខេឥឡូវមុននឹងអង្គុយយល់វិធីហ្នឹងឯងដែលធ្លាប់រៀនទេធ្លាប់រៀនអត់អត់ទេក្នុងពុទ្ធសាសនាយើងហៅថាការអីផ្សាយមេត្តាថាទាំងអស់គ្នាមើលម្ដងទៀត1 2 3ចឹងការផ្សាយមេត្តាដំបូងយើងផ្សាយមកខ្លួនឯងស្ដាប់តើនេះយើងពោលមិញយើងពោលសម្រាប់ខ្លួនឯង